Ahora. មានហើយមានម្ដាមមើលណែណែអេអេទៅទៅដល់ការលហុងលើដាក់ស្លាហ្នឹងគេស្លាកកោផ្កាលហុងอันนี้กิสลอกับโกบลายត្រាប់ត្រាប់
តែមិនហើយលេខឡើងហើយមិនឲ្យចាក់តែមួយThank you.
ខ្ញុំមកខោខ្ញុំទៅដល់ខាង